ជាទស្សនវិជ្ជាទីមេត្រីនៅទីបំផុតទៅប្រទេសជប៉ុនបានអនុម័តឲ្យប្រប្រាស់នូវវ៉ាក់សាំងប្រភេទ Moderna សម្រាប់ចាក់ដូសទី3ឬដូសជំរុញជូនដល់ប្រជាពលរដ្ឋរបស់ខ្លួនខណៈក្រុមហ៊ុន Novavax ក៏បន្តតែដាក់ពាក្យស្នើសុំនៅក្នុងការដាក់វ៉ាក់សាំងរបស់ខ្លួនប្រើប្រាស់នៅក្នុងប្រទេសដែនកោះមួយនេះផងដែរនេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានជិញផ្សាយនៅថ្ងៃទី16ខែធ្នូឆ្នាំ2021 ប្រទេសជប៉ុននៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះបានអនុម័តឲ្យប្រើវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ផលិតដោយក្រុមហ៊ុនអាមេរិក Moderna សម្រាប់ដូសទី3ឬដូសជំរញគណៈកម្មការក្រុមហ៊ុនអាមេរិកមួយទៀតគឺ Novavax ក៏ទៅតែបានដាក់បាកស្នើសុំការប្រើប្រាស់វ៉ាក់សាំងរបស់ខ្លួនជាលើកដំបូងនៅក្នុងប្រទេសដីកោះនេះផងដែរនេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នារសៀលថ្ងៃព្រហស្បតិ៍ទី16ខែធ្នូឆ្នាំ2021បាទតាមក្រសួងសុខាភិបាលជប៉ុនវ៉ាក់សាំង Moderna ដូសជំរញអាចប្រើប្រាស់ដើម្បីជះ ជូនប្រជាជនអាយុចាប់ពី18ឆ្នាំឡើងទៅនេះជាការជំរុញបន្ថែមនៅប្រព័ន្ធកាពីសម្រាប់ប្រជាបរដ្ឋជប៉ុនដើម្បីទប់ទល់និងជំងឺ Covid-19 ជាពិសេសគឺវីរុសបំលែងថ្មី Omicron ដែលកំពុងបង្កក្តីបារម្ភកាន់តែខ្លាំងឡើងសម្រាប់ពិភពលោកទាំងមូលគោបញ្ជាថាកន្លងមកនេះថាសាំង Pfizer Biontech ក៏ត្រូវបានអនុម័តឲ្យប្រើប្រាស់ដើម្បីបំពេញយុទ្ធនាការចាក់ដូសជំរុញសម្រាប់មនុស្សអាយុ18ឆ្នាំឡើងទៅដូចគ្នាផងដែរកិត្តិកម្មពេលនេះជប៉ុនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid 9ពេញដើម្បីជួនដល់ប្រជាជន80%ហើយក្នុងចំណោមប្រជាជនសរុបជាង125លានអ្នករបស់ខ្លួន